បាទចាជំរាបសួរអតិថិជនដែលតែតែគ្រប់ត្រួតដល់អូយខំទៀតហើយសិស្សវ៉ាយកុំមកមកបែកហើយនិយាយមកទៅតោះ1 2 3មើលតោះ1 2 3អញ្ចឹងអត់ផ្នែកឡងណាឡងសាមណាបាក់ផ្នែកបែកផ្នែកណាជំរាបសួរអតិថិជនអីជំរាបសួរអតិថិជនរបស់ហាងហុងកុងទាំងអស់គ្នាអើយរបស់អតិថិជនមើលនេះមើលកាមេរ៉ាខ្ញុំងាកចេញជំរាបសួរអតិថិជនរបស់ហាងហុងកុងទាំងអស់គ្នាចាថ្ងៃនេះហាងយើងខ្ញុំមានកម្មវិធីផ្តល់ជូនពិសេសទៀតហើយគឺរាល់អតិថិជនដែលទិញទំនិញនៅហាងហុងកុងទាំង3សាខានឹងទទួលបានការបញ្ចុះតម្លៃសាច់ប្រាក់ 20% ត្រឡប់ទៅវិញភ្លាមៗតែម្ដងចាមកផៃរយភ្លាមទេអមត្រឡប់ទៅវិញ1 2 3ចាជំរាបសួរអតិថិជនរបស់ហាងហុងកុងទាំងអស់គ្នាចាថ្ងៃនេះហាងយើងខ្ញុំមានកម្មវិធីផ្តល់ជូនពិសេសទៀតហើយគឺរាល់អតិថិជនដែលទិញទំនិញនៅហាងហុងកុងទាំង3សាខានឹងទទួលបានការបញ្ចុះតម្លៃ 20% ជាសាច់ប្រាក់នឹងទទួលបានការបញ្ចុះតម្លៃជាសាច់ប្រាក់ 20% ត្រឹមត្រូវជំរាបសួរអតិថិជនរបស់ហាងហុងកុងទាំងអស់គ្នាចាថ្ងៃនេះហាងយើងខ្ញុំមានកម្មវិធីផ្តល់ជូនពិសេសទៀតហើយគឺរាល់អតិថិជនដែលទិញទំនិញនៅហាងហុងកុងទាំង3សាខានឹងទទួលបានការបញ្ចុះតម្លៃសាច់ប្រាក់ 20% ភ្លាមៗចាហើយកម្មវិធីផ្តល់ជូននេះគឺចាប់ពីថ្ងៃទី16ខែសីហារហូតដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2017ចាហើយកម្មវិធីផ្តល់ជូននេះគឺលោកនេះអាចអញ្ជើញទៅហើយកម្មវិធីនេះលោកនេះអាចអញ្ជើញទៅកាន់សាខាណាមួយក៏បានចាលោកនេះអាចអញ្ជើញទៅកាន់សាខាណាមួយក៏បានដែលសាខាទី1គឺមានទីតាំងស្ថិតនៅខាងជើងសាលាបាត់ទុកកែចូលសាលាជ័យថាវីនិងសាខាទី2ស្ថិតនៅផ្លូវកម្ពុជាក្រោមខាងលិចសាខាងលិចសាធំថ្មីចម្ងាយ400ម៉ែត្រនិងសាខាទី3ស្ថិតនៅផ្ទះលេខ 16A ផ្លូវ432បត់ចូលក្រុមហ៊ុនបត់ចូលតាមផ្លូវអត់ចិត្តក្រុមហ៊ុន Mazda ចម្ងាយប្រហែលជា200ម៉ែត្រចាហើយចំពោះហាងហុងកុងផ្ទាល់ក៏មានទទួលបោះដុំទំនិញរាប់ពាន់មុខទាំង25ខេត្តក្នុងផងដែរខ្ញុំសូមអរគុណចាហើយនេះខ្ញុំសូមអរគុណចំពោះអតិថិជនដែលតែងតែគាំទ្រទៅដល់ហាងហុងកុងរបស់យើងខ្ញុំកន្លងមកចាសូមអរគុណនិយាយខ្លះនេះទៅវិញជួបកន្លែងណាអតិថិជនអាចជួយទៅកាន់សាខាមួយក្បាលអាកន្លែងសាទីតាំងសាខាយើងអត់ខំហ្នឹងហើយសាខាខាងមុខខាងលិចសាថ្មីចម្ងាយ400ម៉ែត្រហ្នឹងហើយហ្នឹងហើយខ្ញុំនិយាយចាហើយអតិថិជនអាចអីអតិថិជនអាចអញ្ជើញទៅកាន់សាខាណាមួយក៏បានទៅចិត្តលោកអ្នកចឹងក៏បានអាថ្មីមើលអាថ្មីថ្មីជំរាបសួរអតិថិជនដែលតែតអីសរសេរជំរាបសួរអតិថិជនអរគុណជួយហើយអូមកជួយមកជួយមកជួយតថ្មីមកតោះ1 2 3ជំរាបសួរអតិថិជនរបស់ហាងហុងកុងទាំងអស់គ្នាចាថ្ងៃនេះហាងយើងខ្ញុំមានកម្មវិធីផ្តល់ជូនពិសេសទៀតហើយគឺរាល់អតិថិជនដែលទិញទំនិញនៅហាងហុងកុងទាំង3សាខានឹងទទួលបានការបញ្ចុះតម្លៃសាច់ប្រាក់ 20% ភ្លាមៗចាហើយកម្មវិធីផ្តល់ជូនពិសេសនេះគឺចាប់ពីថ្ងៃទី16ខែសីហារហូតដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2017ដែលអតិថិជនទាំងអស់គ្នាអាចអញ្ជើញទៅកាន់សាខាណាមួយក៏បានដែលមានទីតាំងទី1ស្ថិតនៅខាងជើងសាលាបាត់ទុកកែចូលសាលា
ដល់ចិត្តអតិជនអញ្ជើញទៅកាន់សាខាណាមួយក៏បានដែរដោយសាខាទី1ហ្នឹងហើយចាឲ្យអតិជនអាចអញ្ជើញយល់ទេអតិជនអាចអញ្ជើញទៅកាន់សាខាណាមួយក៏បានអតិជនចាឲ្យអតិជនក៏អាចអញ្ជើញទៅកាន់សាខាណាមួយក៏បានដែលសាខាទី1ស្ថិតនៅខាងជើងស្លាបាត់អឺថ្មីថ្មីយកចេញទៅដើមមកវិញហ្នឹងហើយជំរាបសួរអតិជំរាបសួរអតិជនរបស់ហាងហុងកុងទាំងអស់គ្នាចាថ្ងៃនេះហាងហុងកុងមានកម្មវិធីផ្តល់ជួយពិសេសទៀតហើយគឺរាល់អតិជនដែលទិញទំនិញនៅហាងហុងកុងទាំង3សាខានឹងទទួលបានការបញ្ចុះតម្លៃ 20% ត្រឡប់មកវិញ 20% ព្រៀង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 ទទួលបានកម្មចុះតម្លៃ 20% ព្រៀងព្រៀងថ្មីអឺបាក់កាត់ច្រើនវិញអញ្ចឹង